ូមជូនសមាជិកគណៈកម្មការគុំសេទី1អង្គរក្រហមអេលីតសុភាពចំនួន57គីឡូក្រាមជាកីឡាករអន្តរជាតិកម្ពុជាបានដាក់ខ្លួនថ្មីនៃសមាគមកីឡាករក្រសួងមហាផ្ទៃគោភៅហេងលំខ្មៅចំនួន57គីឡូក្រាមដូចនេះជាកីឡាករអន្តរជាតិកម្ពុជាបានមើលកីឡាខេត្តពោធិ៍សាត់ដែលជួបការគុំនេះប្រគល់បេតិកលក្ខណៈគុណខ្មែរកម្ពុជាលោកញ៉ាកណ្ដាលថាពុកឡើងគុំសេទី1ទឹកទី1ដាក់កោភៀវសរុបក្នុងទឹកទី1